រាបសួរពុកម៉ែបងប្អូនថ្ងៃនេះផងដែរខ្ញុំក៏បានមកដល់ចំការជនជាតិដើមភាគតិចប៉ុណ្ណងក្នុងខេត្តមណ្ឌលគិរីឃុំដាក់ដាំបងប្អូនបាទនេះគឺជាស្រែចំការបងប្អូនបាទបងប្អូនអាចទស្សនាមើលជាមួយនឹងខ្ញុំបានបងប្អូនបាទបាទសូមកាមេរ៉ាសូមចាប់បាទបាទស្រែចំការបងប្អូនហើយថ្ងៃនេះផងដែរក៏មានបងប្អូនជនជាតិដើមភាគតិចប៉ុណ្ណងនៅក្នុងភូមិពូឆប់ឃុំដាក់ដាំក៏បានធ្វើពិធីសែនព្រេនស្រូវបងប្អូនបាទមុនច្រូតកាត់ផងដែរបងប្អូនបាទ ទៅទៀតនេះសូមបងប្អូននឹងទស្សនាជាមួយខ្ញុំទាំងអស់គ្នាបាទ Di berah buk dan ada nari ama ka majar tiang ba yan di ngit chal em ba ring chang ring tam di ngit cha yan di berah buk dan ya. ខណៈពេលនេះដែរខ្ញុំក៏បានមកដល់ទីតាំងដែលបងប្អូនជនជាតិដើមភាគតិចប៉ុណ្ណងនៅក្នុងខេត្តមណ្ឌលគិរីឃុំដាក់ដាំបាទដែលគាត់កំពុងតែរៀបចំពិធីសែនស្រូវបាទមុនពេលច្រូតកាត់បងប្អូនបាទថ្ងៃនេះដែរខ្ញុំនឹងសម្ភាសគាត់ជាភាសាប៉ុណ្ណងបងប្អូនអេម៉ៃយ៉ាមើលពុកលកម្មវិធីព្រិយា Kau ba cerba ni lah bre ami. កែបាចរបា เออ រៀមមិនទៅពូរៀបចំមកមិនទៅហ្គេសប្រែរៀបចំហ៎ Ya bujan ujung joh kong ya me. អឺ Srok ច្រក ya bubu. ពពូ เออដើម្បីមកនឹមលះតាន់បេះទេមកតាន់រែកតាន់កាច់ជាមួយនេះលះមហចានយ៉ានៅមុខគេរែកគេកាច់អូ ដែរ អឺ មេមើមប្រែតំណាងប្រយាយុះគងយ៉ាមើមតំណាងប្រយា យ៉ាតំណាងជាចួនជាមលុបប៉ាំង អា បលឹងហេងប៉ាំងប៉ាំងគុតយ៉ាអនរី ដែរ ប៉ាប់មកគាត់ប៉ាំងប៉ះភីបខើប៉ាំងប៉ាំងបាក់ណាច់ឆាបាក់ដែលឆារិចឆាលែវតៃតតែនឹមគាល់តែប៉ាំងឆិតអ៊ីហេងអ៊ីច្រឹងប៉ាំងគុតយ៉ាតាយុះយ៉ា រ៉ែ អឺ រីចុះយ៉ាមិនទៅតិចអូនយ៉ាទីយ៉ា អូនយ៉ាតំណាងមកកើតអកេបា នេះឡា កើតប្រងៃឆាប់ប៉ាំងបាសឆាប់ប៉ាំងមរងៃ ហឹមរីចុះចុះយ៉ាយ៉ាមិនទៅម៉ាក់ប្រយា នេះតំណាងយ៉ាអ៊ីច្រកយ៉ាមកតល់យ៉ាក្លែកយ៉ាពុំបាសចងោតបាសចក្លោះតល់លើអ៊ីអាចអ៊ីក្រលើយើយើអ៊ីអ៊ីភូភូយ៉ាចិត្តរត់ហេងជូនហេងណាច់ហេងជុលហេងជូនយ៉ារត់ត្រាស់ដែរបងបាឆាបា រីឡា យ៉ាបា រីយ៉ាមិនទៅហាម៉ាក់ប្រយា ហាក់ឡហាក់ឡត រីយ៉ាម៉ាក់យ៉ា ហាងក៏ ហាងក៏ ហាប់យ៉ាត្ររញប្រាអញអញយ៉ារីចររីយ៉ាកាហ្វេមចរចរយ៉ាបាត្រជុំឈរ រៀបានឡើងចាតែរែកឡៃកាច់ឡៃចាតែលិចហុំវែហុំប៉ាំងហុំវែហុំប៉ាំងរៀកាច់តែរៀរៀពីត្រង់តាមចាតែកូនជាតប៉ា អៃ យ៉ា សម្រាប់តិរាញ់ តែរាញ់តែរាញ់គាល់អ៊ីបាល់អ៊ីមប៉ូលប៉ាំងបាក់ប្រុបនពូបាក់ប្រុអីរីប៉ាំងហើយក៏នឹមដឹងផែ ចានរញយ៉ាងមលូកែផែទុងានគោមកែជ្រេងបាទខណៈពេលនេះដែរគឺយើងឃើញថាមានគាត់មានខ្សែមានមន់ បាទមានជូនមានអីចឹងទៅតំណាងបងប្អូនបាទនេះគឺតំណាង ពាំងអីបាឈីនងប្រនងពេលឆាទេរី គឺគាត់ដាក់ជំនួសជ្រូក យ៉ា បាទស្មើនឹងមន់2បើយើងមានជ្រូកគឺជ្រូកមួយអញ្ចឹងគាត់ដាក់សែននេះក្នុងន័យថាសូមសេចក្តីសុខសេចក្តីចម្រើនពីអរិយអ្នកតាបាទកុំឲ្យកុំឲ្យប្រកែប្រកាន់កូនចៅក៏ដូចជាឲ្យមានសេចក្តីសុខសេចក្តីចម្រើនក្នុងក្រុមគ្រួសារក៏ដូចជាអឺមានការដាក់សែនព្រេនជាមួយនឹងស្រាពៀងផងដែរបាទ សម្រាប់គ្រឿងសក្ការៈមួយនេះគឺតំណាងឲ្យដើមស្រូវបងប្អូនបាទគ្រឿងសក្ការៈមួយនេះគឺតំណាងឲ្យដាក់នៅត្រង់គោត្រង់ក្របីត្រង់សេះអញ្ចឹងទៅបងប្អូនហើយសម្រាប់រូបមួយនេះគឺតំណាងឲ្យអណ្ដូងទឹកហើយនឹងត្រង់មន់បងប្អូនសម្រាប់គ្រឿងសក្ការៈមួយនេះគឺតំណាងរូបសេះនិងរូបក្របីបន្ទាប់ពីសែនស្រីដាក់នៅចំការរួច យើងនៅធ្វើកម្មវិធីនៅផ្ទះបងប្អូនបាទគឺយើងនៅផឹកស្រាពៀងនៅផ្ទះ